ព្រះបន្ទូលបាននិយាយថាអ្នកដែលចាប់យកបានអ្នកខ្លះគ្រាន់តែចាប់មែនទេប៉ុន្តែអត់ព្រមយកចាប់ហើយប្រឡែងទៅវិញអានឹងអត់មានប្រយោជន៍ទេដូចជាកណាយើងមើលព្រះបន្ទូលឲ្យអស់ន័យនោះទើបមានប្រយោជន៍សម្រាប់យើងទាំងអស់គ្នាប្រាជ្ញាជាដើមឈើនៃជីវិតនៅក្នុងគម្ពីរភាសាអង់គ្លេសបាននិយាយថា the tree of life ប៉ុន្តែភាសាខ្មែរយើងកន្លែងខ្លះបកប្រែបាត់ពាក្យដើមឈើគឺនិយាយថាដើមជីវិតដូចគ្នាទេអត់ខុសគ្នាទេគ្រាន់តែមួយដើមឈើនៃជីវិតមួយដើមជីវិតគឺអាចចាប់បានអាចទទួលយកបានដូច្នេះខ្ញុំនិយាយឲ្យស្រួលដែលយើងគ្រប់តែងតែនិយាយថាដើមជីវិតខ្ញុំនិយាយថាដើមជីវិតបងប្អូនអាចចាប់បានយ៉ាងរហ័សនៅក្នុងគ្រាដើមដំបូងបងអស់ពេលដែលព្រះទ្រង់បានបង្កើតគ្រប់របស់សពសារពើនៅលើលោកនេះយើងឃើញថាព្រះអង្គម្ចាស់បានដាំដើមជីវិតនិងដើមដឹងខុសត្រូវនៅកណ្ដាលសួនកាលដែលខ្ញុំអធិប្បាយដែលខ្ញុំពន្យល់ឲ្យបងប្អូនបានយល់ហេតុការណ៍នេះបានកើតឡើងនៅក្នុងគ្រាដំបូងបងអស់ហើយក៏បានបង្ហាញម្ដងទៀតនៅក្នុងគម្ពីរវិវរណៈពីដើមជីវិតនេះដើម្បីយើងមានការចាប់អារម្មណ៍ហើយនឹងមានទំនាក់ទំនងយើងដឹងហើយថាមាតាដើមរបស់យើងគ្រប់គ្នាគាត់មិនបានទៅចាប់យកដើមជីវិតទេគាត់បែរទៅជាចាប់បេះផ្លែដើមដឹងខុសត្រូវវិញគម្ពីរលោកុបាទចំពុក2ខ9បាននិយាយថាព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ក៏ធ្វើឲ្យដីដុះគ្រប់អស់ទាំងដើមឈើដែលគួរពេចពិលរមិលមើលហើយសម្រាប់ជាអាហារផងក៏ដាំដើមជីវិតនិងដើមសម្រាប់ដឹងខុសត្រូវនៅកណ្ដាលសួននោះព្រះបានធ្វើឲ្យដីដុះមានរុក្ខជាតិមានដើមឈើតាមពូជដែលយើងបានឃើញនៅក្នុងគ្រាបច្ចុប្បន្នសពថ្ងៃនេះពាក្យថាពេចពិលរមិលមើលគឺជាការដែលគប់ចិត្តគប់ចិត្តនៅពេលដែលយើងបានសម្លឹងមើលយើងបានមើលឃើញដើមឈើដែលមានតាមពូជដែលគូឲ្យមានការចាប់ចិត្តពេលដែលយើងក៏លេងមើលឃើញធម្មជាតិដែលបានដុះគឺអារម្មណ៍យើងមានការចាប់ចិត្តហើយនឹងមានការអស្ចារ្យហើយនឹងមានការចងល់ឆ្ងល់ថាដើមឈើនេះមិនក៏ស្អាតម្ល៉េះមិនក៏ល្អម្ល៉េះមានទៀបមានខ្ពស់មានបែកមេសាខាមានត្រង់
មានសាឡូនមែនទេដើមឈើខាសកកោងគឺមានពួរគ្រប់ពួរមានផ្លែមានផ្កាតាមពូជហើយប្រោម្ចាស់មានបន្ទូលថាខ្លះក៏សម្រាប់ជាអាហារឲ្យដល់មេដាដើមរបស់យើងបរិភោគពាក្យពេចពើរមិលមើលគឺជាការដែលយើងពេញចិត្តការដែលយើងគប់ចិត្តការដែលតិទៀងចិត្តពេលដែលយើងក៏លេចមើលឃើញតើការទាំងអស់នោះជាការសំខាន់សម្រាប់មនុស្សនៅលើពិភពលោកនេះដែរឬទេនៅពេលដែលយើងក៏លេចមើលឃើញដើមឈើទាំងអស់នោះដែលមានសភាពខុសប្លែកគ្នាស្រស់បំព្រងស្អាតគួរឲ្យជាទីសប្បាយនៅក្នុងគំនិតការដែលយើងលំហែកាយដែលយើងឃើញភាពស្រស់បំព្រងនៃដើមឈើនោះតើនោះជាការសំខាន់សម្រាប់មនុស្សការពិតបើយើងមិនបានមានព្រះបន្ទូលព្រះយើងគិតថាជាការមួយដែលជួយសម្រាលទុក្ខនៅពេលដែលខ្ញុំមានទុក្ខខ្ញុំក៏លេចមើលឃើញដើមឈើខ្ញុំសប្បាយចិត្តជួយបន្ធូរការគៀតសង្កត់នៅក្នុងដំណើរជីវិតពិតត្រឹមត្រូវចំពោះបងប្អូនខ្លះប៉ុន្តែអ្នកខ្លះទៀតអត់ទេមើលឃើញដើមឈើធម្មតាមិនអាចជួយបន្ធូរសម្រាលចិត្តបានឡើយសូម្បីតែផ្កាក្រអូបក៏មិនសូវចាប់អារម្មណ៍ដែរដូច្នេះតើអ្វីដែលសំខាន់នៅក្នុងព្រះបន្ទូលព្រឹកនេះដែលព្រះម្ចាស់ចង់និយាយមករកយើងគឺព្រះម្ចាស់ចង់ប្រាប់ពីដើមជីវិតហើយនឹងដើមដឹងខុសត្រូវដែលជាសារៈសំខាន់បំផុតសម្រាប់ដល់មនុស្សលោកតែមនុស្សលោកអត់ចាប់អារម្មណ៍ពីដើមជីវិតនឹងដើមដឹងខុសត្រូវនេះឡើយព្រះអង្គដាក់នៅកណ្ដាលសួនជាការមួយដែលយើងគិតហើយយើងតាមទាំងអស់គ្នាដើម្បីនឹងអាចទទួលយល់ដឹងបានមាតាដើមរបស់យើងមិនបានចាប់យកដើមជីវិតទេទៅចាប់បេះផ្លែដើមដឹងខុសត្រូវវិញដែលព្រះទ្រង់ហាមបើសិនជាមាតាដើមយើងទៅចាប់យកប្រាជ្ញាដែលជាដើមជីវិតនេះមនុស្សយើងអត់មានកំសត់ដោយសពថ្ងៃនេះទេអត់ព្រាត់ប្រាស់បែកបាក់គ្នាឥតមានជំងឺឥតមានការឈឺចាប់ដោយសពថ្ងៃនេះឡើយដោយព្រោះការដែលយើងជ្រើសរើសខុសតាមគំនិតខ្លួនឯងមិនស្ដាប់បង្គាប់ចំពោះព្រះលូកដៃទៅបេះដើមដឹងខុសត្រូវបានជាត្រូវទទួលទោសពីខ្មាំងសត្រូវដែលវាឆោបបោកមានល្បិចបង្ហាញទៅដល់នាងអេវ៉ាបងប្អូនហើយពេលនោះនាងអេវ៉ាជ្រើសរើសតាមគំនិតខ្លួនឯងមិនចាប់យកប្រាជ្ញាដែលព្រះបានប្រទានឲ្យទេគឺទៅបេះផ្លែដើមដឹងខុសត្រូវត្រូវបាត់បង់នៅសេចក្តីសប្បាយរីករាយនៅក្នុងជីវិតទទួលទុក្ខសោកបញ្ហាជំងឺចាស់ជរារហូតដល់ស្លាប់ពោះដើមដឹងខុសត្រូវស្លាប់គឺជារឿងដែលធ្ងន់ធ្ងរចំពោះជីវិតមនុស្សនៅលើសកលលោកនេះមិនមែនជារឿងតិចតួចទេស្លាប់គឺជារឿងធ្ងន់ធ្ងរតែមនុស្សធ្វើធម្មតាមនុស្សធ្វើឲ្យ
អត់ចាប់អារម្មណ៍ពីព្រោះអ្វីពីព្រោះមិនបានមើលព្រះបន្ទូលព្រះសូម្បីតែឮហើយក៏ធ្វើឲ្យការដែលឮនោះជាធម្មតាដែរដោយមានភាពចាប់អារម្មណ៍ការដែលមិនចាប់អារម្មណ៍នេះគឺមានមូលហេតុដែលកើតឡើងចំពោះមនុស្សដោយសារត្រូវជួបនូវបញ្ហាច្រើនពេកពេលដែលមនុស្សលោកជួបបញ្ហាច្រើនពេកទុកសោកច្រើនពេកនៅក្នុងជីវិតត្រូវដោះស្រាយអស់ពីរឿងមួយដល់រឿងមួយអស់រឿងមួយដល់រឿងមួយទៀតតើខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានធូរស្បើយនៅក្នុងជីវិតនេះខ្ញុំគ្មានសេចក្តីសុខសាន្តសោះថ្ងៃនេះក៏ជាសំណួរមួយសួរដល់យើងទាំងអស់គ្នាតើបងប្អូនសម្រេចចិត្តទៅចាប់យកដើមដឹងខុសត្រូវឬក៏ទៅចាប់យកដើមជីវិតព្រះបន្ទូលអាចជួយឲ្យយើងទៅចាប់យកដើមជីវិតបានអស់អ្នកណាដែលប្រែចិត្តទទួលព្រះអង្គធ្វើតាមព្រះអង្គបងប្អូនលែងទៅបេះដើមដឹងខុសត្រូវហើយគឺបងប្អូនតម្រង់ទៅឯដើមជីវិតទៅចាប់យកដើមជីវិតដើម្បីឲ្យមានប្រាជ្ញានៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកីយ៍សប្តាហ៍នេះប៉ុន្តែមនុស្សតែងតែបាននិយាយថាមិនដឹងធ្វើយ៉ាងដូចម្តេចបើជីវិតខ្ញុំវាធ្លាក់ដល់កម្រិតនេះហើយគឺខ្ញុំត្រូវតែបណ្តោយទៅតាមយថាកម្មចុះបងប្អូនលឺទេពេលណាដែលយើងទុកសោកខ្លាំងពេករោគផ្លូវដោះស្រាយមិនរួចនិយាយថាឲ្យខ្ញុំទៅតាមយថាកម្មចុះដោះស្រាយមិនរួចព្រះបន្ទូលព្រះអាចជួយឲ្យបងប្អូនរួចផុតពីយថាកម្មមកទទួលចាប់យកដើមប្រាជ្ញាពីព្រះវិញដែលព្រះម្ចាស់អាចជួយបានសុភាសិតជំពូក16ខ30បាននិយាយថាផលរបស់មនុស្សសុចរិតនោះជាដើមឈើនៃជីវិតអស់អ្នកណាដែលមានប្រាជ្ញានោះរមែងចាប់បានប្រលឹងរបស់មនុស្សគោលសំខាន់ដើមជីវិតគឺជាដើមដែលចាប់យកប្រលឹងមនុស្សឲ្យរួចផុតពីការឈឺចាប់រួចផុតពីសេចក្តីលំបាកវេទនានៅក្នុងលោកីយ៍នេះរួចផុតពីសេចក្តីអស់សង្ឃឹមដែលគិតថាគ្មានផ្លូវដែលអាចជួយឲ្យខ្ញុំបានធូរស្បើយដើមជីវិតអាចជួយបងប្អូនបានបើបងប្អូនអាចចាប់បានកុំអោយគ្រាន់តែទៅប៉ះចាប់យកឲ្យបាននៅក្នុងជីវិតដែលយើងរស់នៅក្នុងគ្រាសប្តាហ៍នេះជាការមួយពិបាកចង្កើកូនជាទីស្រឡាញ់ដែលយើងប្រាប់វាពីរឿងព្រះវាទទួលជឿព្រះអង្គមួយគ្រាក្រោយមកវាក៏ដាច់ពីព្រះអង្គពិបាកណាស់ចង្កើយើងត្រូវតែទទួលបញ្ញាពីព្រះអង្គតើខ្ញុំធ្វើដូចម្តេចបើកូនខ្ញុំដាច់ពីព្រះបណ្ឌិតដែលខ្ញុំផ្សាយព្រះបន្ទូលទៅពីដើមគាត់ជឿឥឡូវគាត់បោះបង់ព្រះចោលតើឲ្យខ្ញុំធ្វើដូចម្តេចសូមព្រះម្ចាស់ទទួលផ្ដល់ប្រាជ្ញាសម្រាប់ទូលបង្គំផងបងប្អូនយើងជាច្រើនដែលស្គាល់ព្រះក្រោយពីការដែលពិភពលោកបានកាត់ឡើងនៅ COVID
បានរាតត្បាតលើពិភពលោកមនុស្សចង់ពាក់កណ្ដាលបានដាច់ចេញពីការជឿចំពោះព្រះអង្គដោះសារគ្រប់យ៉ាងគិតវេក្នុងការគោរពថ្វាយបង្គំព្រះសំងំយកសុខសប្បាយរាល់ថ្ងៃវិញជាជាងការមកក្រាបថ្វាយបង្គំព្រះម្ចាស់នៅថ្ងៃបរិសុទ្ធទុកថ្ងៃបរិសុទ្ធជាថ្ងៃធម្មតាគួរឲ្យសោកស្ដាយដល់បងប្អូនយើងដែលត្រូវសេចក្តីឆោបោកនៅលើលោកីនេះដែលវាបានលបួងមេដាដើមយើងពីដំបូងមកហើយវាក៏ធ្វើការនេះមកទល់គ្រាបច្ចុប្បន្នចប់ថ្ងៃនេះហើយនឹងតទៅមុខទៀតតើខ្ញុំត្រូវធ្វើយ៉ាងណាមានតែប្រាជ្ញាពីព្រះមានតែការដែលបងប្អូនទៅចាប់យកដើមឈើនៃជីវិតទើបអាចតទល់បានបើមិនអញ្ចឹងទេបងប្អូននៅតែវង្វេងនៅលើលោកីនេះពីព្រោះសប្តាហ៍នេះអពុទ្ធហេតុបានកើតឡើងជាច្រើនដែលធ្វើឲ្យមនុស្សលោកបានវង្វេងចេញពីសេចក្តីពិតដែលព្រះបន្ទូលបានបើកសម្ដែងឡើងជួនកាលគេគ្រាន់តែយកឈ្មោះព្រះអង្គទៅប្រើតែការគោរពប្រណិប័តគឺគេមិនបានធ្វើតាមព្រះបន្ទូលនៃព្រះឡើយគួរឲ្យសោកស្ដាយបើសិនជាបងប្អូនបានទទួលប្រាជ្ញានេះពិតមែនយើងប្រកបជួយមនុស្សឲ្យរួចពីភាពងងឹតការដែលយើងមកគោរពថ្វាយបង្គំព្រះនេះមិនមែនសម្រាប់តែខ្លួនយើងម្នាក់ឯងនោះទេសម្រាប់ដល់អ្នកជិតខាងយើងកូនចៅយើងមិត្តភ័ក្តិរបស់យើងអ្នកធ្វើការជាមួយនិងអ្នកដទៃទៀតជួយឲ្យមនុស្សបានឃើញជីវិតដែលមានតម្លៃមានការយកចិត្តទុកដាក់ហើយប្រុងប្រយ័ត្នចំពោះវិញ្ញាណផ្ទាល់ខ្លួនរៀងខ្លួននៅក្នុងសេចក្តីជំនឿជាសេចក្តីសំខាន់ដល់រូបពិតរបស់យើងយើងរស់សពថ្ងៃនេះត្រូវស្គាល់ណាមួយជារូបពិតរបស់យើងណាមួយជារូបបណ្ដោះអាសន្នអ្វីដែលបងប្អូនមើលឃើញគឺជាបណ្ដោះអាសន្នខ្ញុំចូលនិយាយជាមួយបងប្អូននេះគឺជារូបបណ្ដោះអាសន្នទេតែរូបពិតរបស់ខ្ញុំបងប្អូនមើលមិនឃើញឡើយជាវិញ្ញាណដែលព្រះបានដាក់មកនៅក្នុងរូបបណ្ដោះអាសន្ននេះដូច្នេះសេចក្តីជំនឿដែលយើងជឿចំពោះព្រះមិនមែនដោយការដែលយើងមើលឃើញទេគ្រាន់តែជាសញ្ញាឲ្យយើងដឹងពីសេចក្តីសំខាន់សម្រាប់ជីវិតពេលដែលមនុស្សម្នាក់បានជួបនៅពន្លឺរួចផុតពីភាពងងឹតគឺអ្នកនោះមានសេចក្តីរីករាយហើយស្រឡាញ់ចេះកោតខ្លាចលើកតម្កើងព្រះបន្ទូលព្រះដ៏មានប្រជេស្តាឲ្យបានរីកសាយដល់មនុស្សផងនានាឲ្យអ្នកនោះបានទទួលព្រះដល់ជាព្រះអង្គសង្គ្រោះដូចជាខ្លួនអ្នកនោះដែរគឺអ្នកនោះប្រកាសណាស់ច្បាស់ណាស់ជាមួយនឹងព្រះអង្គហ៊ានធានាហ៊ានរាប់រងបើសិនជាអ្នកឯងពិតប្រកាសជាចង់ស្វែងរកប្រាជ្ញាចាប់ឲ្យបានដើមជីវិតកុំឲ្យបែរទៅរកដើមដឹងខុសត្រូវដែលមានដាដើមយើងបានមានកំហុសខុសឆ្គងជាមួយនឹងព្រះដ៏ជាទូអង្គព្រះវិវរណៈចំពុក2ខ7បាននិយាយថា
អ្នកណាដែលមានត្រចៀកឲ្យអ្នកនោះស្ដាប់សេចក្តីដែលព្រះវិញ្ញាណមានបន្ទូលដល់ពួកជំនុំទាំងប៉ុន្មានចុះឯអស់អ្នកណាដែលឈ្នះនោះអញនឹងឲ្យបរិភោគផ្លែរបស់ដើមជីវិតដែលនៅឋានបរមសុខរបស់ព្រះអូសំខាន់មែនទេនេះហើយដែលខ្ញុំប្រាប់បងប្អូនថាដើមជីវិតនឹងបង្ហាញយើងពីគ្រាដំបូងមកអស់រហូតមកដល់កំពីវិវរណៈព្រះអម្ចាស់បានបង្ហាញម្ដងទៀតដើម្បីអ្វីដើមជីវិតនេះដើម្បីធានាអះអាងថាអ្នកណាដែលបានផ្លែនៃដើមជីវិតនេះនឹងត្រូវមានជីវិតអស់កលរស់ជាមួយនឹងព្រះភាពអស់កលមិនមែនគ្រាន់តែថាឲ្យបានទទួលភាពអស់កលនោះទេតើតែបានទទួលផ្លែដើមជីវិតដែលព្រះទ្រង់នឹងឲ្យនៅឋានបរមសុខពេលដែលយើងគោរពធ្វើតាមព្រះអង្គយើងនឹងបានទទួលលក្ខណៈនេះដូច្នេះគម្ពីរវិវរណៈបានប្រាប់ឲ្យអស់អ្នកណាដែលមានត្រចៀកបើបងប្អូនអត់ត្រចៀកប្រហែលជារួចខ្លួនមែនទេគម្ពីរនេះនិយាយធ្ងន់ណាស់បងប្អូនប៉ុន្តែយើងអត់ចាប់អារម្មណ៍យើងគិតថាជាការធម្មតាអ្នកណាដែលមានត្រចៀកស្ទាបមើលមានឬអត់អមៀនបើខ្ញុំមានត្រចៀកចាំដូចម្ដេចស្ដាប់សេចក្ដីដែលព្រះវិញ្ញាណមានព្រះបន្ទូលមកដល់ពួកជំនុំទាំងប៉ុន្មានចុះហើយអស់អ្នកណាដែលឈ្នះនោះអញនឹងឲ្យបរិភោគរបស់ដើមជីវិតអ្វីដែលសង្កត់ធ្ងន់សម្រាប់អ្នកដែលជឿព្រះឈ្នះបើយើងជឿព្រះអង្គអត់ឈ្នះទេអត់បានទទួលផលផ្លែដើមជីវិតនៅឋានបរមសុខអត់បានទទួលទេដូច្នេះអ្នកជឿព្រះនៅពេលនេះទើបបងប្អូនភាកខ្លួនដឹងថាបើអញជឿព្រះល្មមល្មមធ្វើមិនដាច់ឲ្យអញឈ្នះបានមែនទេយើងអត់យល់ពីពាក្យឈ្នះនេះទេនៅពេលនេះទើបយើងដឹងថាឈ្នះបងប្អូនធ្វើអ្វីក៏ដោយការឈ្នះមិនមែនជាការធម្មតាមិនមែនជាការល្មមល្មមអាចឈ្នះបានទេការឈ្នះគឺជាការវឹកហាត់គឺជាការខំប្រឹងអស់ពីសមត្ថភាពដើម្បីយកជ័យជំនះសូម្បីតែអ្នកលេងកីឡាក៏ដោយគឺគេវឹកហាត់ខ្លួនគេឲ្យអស់ពេញទំហឹងទើបយកជ័យជំនះនេះបានអ្នកដែលជឿព្រះដូចគ្នាក្នុងការវឹកហាត់ខ្លួនប្រាណរបស់យើងដែលជារូបបណ្ដោះអាសន្ននេះឲ្យវាចេះស្ដាប់បង្គាប់ដល់វិញ្ញាណដែលវិញ្ញាណបញ្ជាថាថ្ងៃបរិសុទ្ធគឺជាថ្ងៃដែលត្រូវលើកតម្កើងព្រះជាមួយនឹងបងប្អូនពួកជំនុំនៅថ្ងៃបរិសុទ្ធដែលទ្រង់សព្វប្រហាតីបងប្អូនគិតមើល6ថ្ងៃព្រះអង្គម្ចាស់ទ្រង់ធ្វើការទាំងអស់ទ្រង់ញែកមួយថ្ងៃជាសំខាន់សម្រាប់ដល់អស់អ្នកដែលជឿព្រះអង្គឲ្យមានពេលជាមួយនឹងព្រះអង្គក្នុងការដែលយើងមានឱកាសមករៀនមកស្ដាប់ព្រះបន្ទូលនៃព្រះដល់វិញ្ញាណរបស់ផងយើងវិញ្ញាណយើងរើបំរះណាស់ពីខាងផ្នែកសាច់ឈាមនេះគ្រប់គ្នារើបំរះណាស់ចុះការយើងត្រៀមយើងមានបំណងថាថ្ងៃអាទិត្យខ្ញុំនឹងទៅព្រះវិហារវិញ្ញាណអាក្រក់ដឹងរោគមធ្យោបាយកាក់ខាងបងប្អូនរហូតបើបងប្អូនខ្សោយវានឹងចាប់បងប្អូនចុះអត់ឲ្យបងប្អូនមានឱកាសអាចចូលមកដើម្បីនឹងស្ដាប់ព្រះបន្ទូលនៃព្រះបានឡើយគួរឲ្យសោកស្ដាយចំពោះជីវិតដែលយើងមិនបានឮព្រះបន្ទូលដែលយើងមិនបានស្គាល់ព្រះបន្ទូលដូច្នេះព្រះបន្ទូលថ្ងៃនេះគឺនិយាយមកចំពោះមនុស្សលោកទាំងអស់ពីព្រោះភាកច្រើនខ្ញុំឃើញថាកម្រមានអ្នកណាអត់ត្រជានេះណាគឺមានត្រជាដូច្នេះត្រូវទាំងអស់គ្នាបើត្រូវទាំងអស់គ្នាយើងត្រូវធ្វើយ៉ាងណាឲ្យឈ្នះបើយើងចង់បានផលផ្លែនៃដើមជីវិតឈ្នះទៅបងប្អូនបាន
បើមិនឈ្នះគឺអត់បានទេដូច្នេះជំនឿដែលយើងនិយាយថាជឿតាមគេតាមឯងទៅយើងមកដល់សហរដ្ឋអាមេរិកហើយគេទៅណាក៏ទៅតាមគេទៅបងប្អូនណាជំនឿនោះឯងដែលអត់ឈ្នះទេគាត់តែបានទៅអង្គុយពហិយដែរប៉ុន្តែអត់បានឈ្នះឡើយឈ្នះគឺជាការដែលបងប្អូនវឹកហាត់បងប្អូនស្គាល់ព្រះបន្ទូលបងប្អូនគោរពបងប្អូនកោតខ្លាចបងប្អូនអតិថានបងប្អូនមានចំណែកជួយក្នុងកិច្ចការងាររបស់ផងព្រះអង្គបងប្អូនរកចាប់ព្រលឹងមនុស្សថ្វាយចំពោះព្រះដែលជាភារកិច្ចសម្រាប់អ្នកជឿគ្រប់គ្នាមិនមែនតែគ្រូគង្វាលម្នាក់ដែលជាអ្នកចាប់ព្រលឹងមនុស្សនោះទេគឺយើងមានសិទ្ធិមាននីតិគ្រប់គ្នាទោះបីយើងចាប់អ្នកក្រៅមិនបានចាប់កូនចៅរបស់យើងឲ្យបានទាំងអស់ដែលនៅក្នុងផ្ទះរបស់ផងយើងរួចចាំយើងតាមចាប់ដល់អ្នកក្រៅថែមទៀតព្រះអង្គម្ចាស់ទ្រង់នឹងឲ្យអំណាចនឹងឲ្យប្រជាស្ដារនៅពេលដែលបងប្អូនចាប់បានដើមជីវិតនេះបងប្អូននឹងផ្លែកពីជីវិតដែលយើងរស់តាមព្រះបន្ទូលហើយនឹងរស់តាមផ្នែកសច្ចានឹងផ្លែកខ្លួនឯងបងប្អូននឹងមានចំណងនៅពេលណាដែលបងប្អូនមើលព្រះបន្ទូលព្រះគឺព្រះម្ចាស់បង្ហាញយើងពន្យល់យើងឲ្យយើងមានសេចក្តីអំណរនៅក្នុងជីវិតហើយសប្បាយនៅក្នុងព្រះបន្ទូលនៃព្រះអ្នកឈ្នះនឹងជួបនៅជីវិតសុខសាន្តជាមួយនឹងព្រះបងប្អូនហើយដឹងហើយឋានបរមសុខនេះតើយើងឮនៅពេលណាពេលដែលចោលមែនទេពេលដែលចោលពេលដែលជួបស្កាងជាមួយនឹងព្រះអង្គព្រះអង្គថាថ្ងៃនេះអ្នកនឹងទៅឋានបរមសុខជាមួយនឹងខ្ញុំប៉ុន្តែកុំឲ្យធ្វើដូចចោលបងប្អូនកុំឲ្យមានគំនិតទ្រឹស្ដីធ្វើដូចចោលក្រែងលុយយើងមិនបានចឹងហើយយើងត្រូវតែវឹកហាត់ខ្លួនយើងនៅក្នុងការដែលយើងមានជីវិតរស់នៅក្នុងលោកីយ៍នេះកុំឲ្យហួសពេលធ្វើឲ្យស្ដាយក្រោយដើម្បីជៀសវាងពីការស្ដាយក្រោយបងប្អូនត្រូវតែពុះពៀត្រូវតែតតាំងជាមួយនឹងរូបសាច់នេះគឺថ្ងៃព្រះថ្ងៃបរិសុទ្ធជាថ្ងៃសំខាន់សម្រាប់ខ្ញុំខ្ញុំលះបង់ពេលវេលាដែលខ្ញុំមានគឺខ្ញុំយកចិត្តជំនះឲ្យបាននៅថ្ងៃបរិសុទ្ធដែលខ្ញុំមានពេលមកជាមួយនឹងបងប្អូនពួកជំនុំបងប្អូនហើយយើងគិតមើលយើងធ្វើការយើងរវល់6ថ្ងៃជាងដែរតែប្រហែលជា4 5ម៉ោងថា5ម៉ោងនេះចោះទាំងបើកឡានបើកអីមកព្រះវិហារយើងធ្វើមិនបានតើធ្វើដូចម្តេចឲ្យយើងឈ្នះអំណាចអាក្រក់នេះបានអំណាចអាក្រក់វាធ្វើយើងចឹងដើម្បីយើងខ្សោយកាលណាយើងខ្សោយអត់មានព្រះបន្ទូលព្រះគឺវាផ្ដួលយើងនៅពេលមួយជាមិនខានពីព្រោះយើងអត់មានអាហារសម្រាប់វិញ្ញាណតែអស់អ្នកដែលបំពេញអាហារដល់វិញ្ញាណរាល់ថ្ងៃហើយថែមទាំងថ្ងៃបរិសុទ្ធទៀតគឺបងប្អូនពេញដូចជាធុងអាគុយដែរបងប្អូនឆោចចឹងគឺភ្លើងពេញដូច្នេះអ្វីលមមមកគឺឆក់ស្លាប់អស់លលីងអត់អាចមកប៉ះជាមួយនឹងភ្លើងដែលកំពុងពេញធម្មពលនោះឡើយដូច្នេះបានអារៈវាខ្លាចណាបងប្អូនហើយបងប្អូនដែលមានព្រះបន្ទូលព្រះវាក្រៅដល់កវែលទេវាអត់ហ៊ានទេតែបើបងប្អូនអត់វាបោកបងប្អូនព្រាមពូតពោលចែងចោះបងប្អូនស្ដាប់អីដូចត្រូវដែរបើចឹងបាច់តោទេថ្ងៃអាទិត្យនេះខានម្ដងសិនហ៎អាទិត្យក្រោយអានោះមកទៀតខានម្ដងទៀតខានតែ3 4ដងបងប្អូនខ្ជិលបណ្ដោយខ្ញុំប្រាប់បងប្អូនបងប្អូនហ៊ានតែខានតែ2 3ដងគឺបងប្អូនខ្ជិលខ្ជិលហើយបងប្អូនខ្មាស់ទៀតអេអញខានយូរហើយតោអានោះវាធ្វើឲ្យយើងវាចេះមែនទេបងប្អូនវាធ្វើឲ្យយើងខ្មាស់ពួកជំនុំបងប្អូនដាច់បណ្ដោយដល់ពេលបងប្អូនដាច់បងប្អូនគិតថាខ្ញុំតោពហិ4 10ឆ្នាំអីតើប៉ណ្ណឹងបានគ្រប់គ្រាន់ហើយនោះហើយអ្នកដែលជាអ្នកដែលចាញ់អត់ឈ្នះទេ
ព្រះអង្គម្ចាស់មិនឲ្យយើងទៅពហិ10ឆ្នាំយើងបានឡើងឋានសួគ៌មិនចឹងទេឲ្យយើងទៅពហិមិនម៉េចកាន់ឲ្យបានខ្ជាប់ខ្ជួនរហូតដល់យើងចាក់ចេញពីលោកីនេះអ្នកឯងមិនទាន់ចាក់ចេញពីលោកីផងបោះបង់ព្រះចោលសង្ឃឹមថាព្រះទ្រង់នឹងយកទៅឋានសួគ៌អត់ទេកុំឲ្យបញ្ឆោតខ្លួនយើងកំឡាចិត្តខ្លួនយើងវិញដើម្បីកុំឲ្យយើងមានការខកការសោកស្ដាយនៅក្នុងការដែលយើងលះបង់ពេលវេលាសម្រាប់ព្រះអង្គទៅជាអត្ថប្រយោជន៍អ្វីដែលបងប្អូនលះបង់ជាមួយនឹងព្រះសូមឲ្យការនោះមានប្រយោជន៍ដល់យើងដល់ព្រលឹងមនុស្សដល់កូនចៅយើងអ្នកដតីញាតិមិត្តដែលនៅជាមួយអ្នកនោះក៏សប្បាយចិត្តនៅក្នុងការចាប់ព្រលឹងមនុស្សទោះបីជាឈឺចាប់យ៉ាងណាក៏ដោយទោះបីជាគេមើលងាយដល់កម្រិតណាក៏ដោយអ្នកនោះនៅតែមមុលតាមចាប់យកព្រលឹងមនុស្សដើម្បីថ្វាយចំពោះព្រះព្រះម្ចាស់ទ្រង់នឹងឲ្យផ្លែដើមជីវិតនៅឋានបរមសុខអស្ចារ្យណាបងប្អូនណាពេលនេះយើងគ្រាន់តែមានអារម្មណ៍គិតថាបើសិនជាបានទៅនៅជាមួយព្រះអង្គគឺសប្បាយប៉ុន្តែដល់ពេលមកដល់ដែលព្រះម្ចាស់ទ្រង់នឹងទទួលយើងដែលបទចម្រៀងយើងបាននិយាយថាព្រះម្ចាស់នឹងយាងមកទទួលយើងពេលនោះបងប្អូននឹងអរលោតកញ្ឆេងពេលដែលព្រះម្ចាស់ទ្រង់យាងមកទទួលយើងយើងរងចាំការដែលព្រះទ្រង់នឹងយាងមកទទួលកូនព្រះអង្គដែលរងទុក្ខកូនព្រះអង្គដែលលះបង់កូនព្រះអង្គដែលស្រឡាញ់ព្រលឹងមនុស្សកូនព្រះអង្គដែលត្រូវគេបៀតបៀនកូនព្រះអង្គដែលនៅតែស៊ូដើរតាមព្រះម្ចាស់ដូចបទចម្រៀងថាដើរតាមទៅត្រុកជាមួយនឹងព្រះអង្គទោះបីជាអ្នកឯងនិយាយបង្កាច់បង្ខូចយ៉ាងណាក្តីខ្ញុំនៅតែដើរជាមួយនឹងព្រះអង្គម្ចាស់ជានិច្ចសូមព្រះម្ចាស់ប្រទានពរ